សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទនៅថ្ងៃនេះគឺខ្ញុំលើកយករឿង Final Destination មកធ្វើការ Review សម្រាប់អ្នកទាំងអស់គ្នាបាទរឿងនេះពិតជាមានការណែនាំច្រើនពីប្រិយមិត្តរបស់យើងឲ្យខ្ញុំធ្វើការ Review ច្រើនណាស់បាទនិយាយមែនសាច់រឿងវាគឺមិនធម្មតានោះទេខ្ញុំពិតជានឹកស្មានមិនដល់ឡើយព្រោះមានឈុតឆាកដែលធ្វើឲ្យយើងភ័យខ្លាចនិងតឹងទ្រូងជាច្រើនបើចង់ដឹងថាឈុតឆាកយ៉ាងណានោះសូមតាមដានទាំងអស់គ្នាបាទប៉ុន្តែមុននឹងជួបដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទអញ្ចឹងសាច់រឿងរបស់យើងគឺចាប់ផ្ដើមឡើងតាក់ទងនឹងសិស្សវិទ្យាល័យម្នាក់ឈ្មោះ Alex Browning បានធ្វើដំណើរជាមួយមិត្តរួមថ្នាក់របស់គាត់សម្រាប់ដំណើរទស្សនកិច្ចសិក្សាមួយទៅកាន់ទីក្រុងប៉ារីសពីអាកាសយានដ្ឋាន New York មុនពេលហោះហើរ Alex ទទួលអារម្មណ៍ចម្លែកចាប់ពីពេលដែលមានអ្នកពិនិត្យសម្បត្តិយន្តហោះវីដេអូជាមានអ្វីបយ៉ាងដាស់តឿននឹងតាម Alex រហូតនៅកន្លែងចាំឡើងយន្តហោះភ្នែក Alex សម្លឹងមើលតែយន្តហោះហោះចុះហោះឡើងទៅវិញទៅមកអារម្មណ៍របស់ Alex ដូចជាមនុស្សក្នុងខ្លួនសោះពេលឡើងយន្តហោះរកកន្លែងអង្គុយ Alex ក៏បានសង្កេតមួយផ្លែតហើយនៅពេលដែលយន្តហោះរៀបនឹងឡើងអ្វីគ្រប់យ៉ាងមានសភាពធម្មតាមនុស្សស្រីពីរនាក់មកសុំ Alex ប្ដូរកន្លែងអង្គុយហើយគាត់ក៏បានប្ដូរទៅអង្គុយជាមួយមិត្តរបស់គាត់ឈ្មោះ Todd ហើយបានទាញកន្លឹះកៅអីដាច់ហើយគ្រប់គ្នាសប្បាយចិត្តណាស់តែមួយសន្ទុះក្រោយមកយន្តហោះបានហោះឡើងមិនបានប្រមាណនាទីផងស្រាប់តែមានព្រឹត្តិការណ៍ចម្លែកគឺយន្តហោះបានផ្ទុះពេលដែលហោះនៅក្នុងអាកាសដោយសម្រាប់មនុស្សទាំងអស់នៅលើយន្តហោះនោះយ៉ាងសាហាវតាមពិតឈុតដែលរៀបរាប់ខាងលើនេះគឺគាត់គ្រាន់តែយល់សប្បិប៉ុណ្ណោះគឺយន្តហោះមិនទាន់ហោះហើរទៅណានោះទេតែពេលភ្ញាក់ពីការស្រមៃស្រាប់តែមានរឿងកើតឡើងមែនគឺមានមនុស្សស្រីពីរនាក់មកសុំដូរកន្លែងមែនបន្ទាប់មកអាឡិចក៏បានមកអង្គុយជិតមិត្តភក្តិរបស់ខ្លួនហើយទាញកន្លឹះក្រោយកៅអីដាច់ដូចគ្នាដែលវាបេះបិទនឹងការយល់សប្តិរបស់ខ្លួនដែលធ្វើឲ្យអាឡិចមិនអាចទប់អារម្មណ៍ខ្លួនបានហើយគាត់ក៏និយាយប្រាប់អ្នកទាំងអស់គ្នាដែលកំពុងជិះយន្តហោះនោះថាយន្តហោះនេះនឹងផ្ទុះធ្លាក់ហើយអ្នកទាំងអស់គ្នាមិនត្រូវជិះយន្តហោះនេះទេប៉ុន្តែគ្រប់គ្នាបែរជាថាអាឡិចឈួតនិយាយផ្ដេសផ្ដាសបន្ទាប់មកកាធើបានស្ទុះមកវាយអាឡិចប៉ាកាធើនឹងគឺជាមិត្តភក្តិរបស់អាឡិចប៉ុន្តែហាក់ដូចជាមិនចូលចិត្តអាឡិចទេដោយមើលឃើញពីភាពរញ៉េរញ៉ៃរបស់ពួកគេទាំងអស់នោះពេកប៉ូលីសនៅក្នុងយន្តហោះក៏បានបដិសេធមិនឲ្យពួកគេឡើងយន្តហោះទៅទីក្រុងប៉ារីសទៀតទេនៅចំណុចនេះខ្ញុំសូមបញ្ជាក់ថាអ្នកដែលមិនបានឡើងយន្តហោះទៅទីក្រុងប៉ារីសមានដូចជា Alex Carter អ្នកដែលចង់វាយ Alex Terry សង្សាររបស់ Carter អ្នកគ្រូ Luton ហើយ Todd Wagner មិត្តជិតស្និទ្ធរបស់ Alex Cleary Rivers និង Billy គឺជាមិត្តរួមតរបស់ Alex ដែរទោះបី Alex ខំបញ្យលអ្នកទាំងអស់គ្នាយ៉ាងណាក៏ដោយក៏គ្មាននរណាជឿ Alex ដែរលើកលែងតែ Clear ម្នាក់គត់ដែលហាក់ដូចជាជឿ Alex អំពីការមើលឃើញអនាគតរបស់គាត់ព្រោះនាងគិតថានាងយល់អារម្មណ៍ Alex ច្បាស់ប៉ុន្មាននាទីក្រោយមកក្នុងកំឡុងពេលនៃការនិយាយគ្នានោះស្រាប់តែយន្តហោះក៏បានផ្ទុះឡើងនៅលើអាកាសដែលមិនឆ្ងាយពីព្រលានយន្តហោះប៉ុន្មានផងធ្វើឲ្យមានការឆោឡោខ្លាំងពេញកន្លែងអាកាសយានដ្ឋានព្រឹត្តិការណ៍នេះបានធ្វើឲ្យមនុស្សនៅក្នុងយន្តហោះស្លាប់ទាំងអស់ពេលនោះម្នាក់ៗដែលមិនបានឡើងយន្តហោះនោះស្លុតចិត្តយ៉ាងខ្លាំងព្រោះការធ្លាក់យន្តហោះពិតជាកើតឡើងមែនដូច្នេះទើបម្នាក់ៗនាំគ្នាជឿ Alex ក្រោយមកអ្នកដែលនៅរស់រានមានជីវិតត្រូវបានស៊ើបសួរដោយភ្នាក់ងារ FBI ពីអ្នកហើយពួកគេក៏បានឆ្លើយថាពួកគេមិនឡើងជិះយន្តហោះដោយសារមូលហេតុរៀងៗខ្លួនស្ដាប់បែបនេះហើយប៉ូលីស FBI ទាំងពីរនាក់សង្ស័យរឿងធ្លាក់យន្តហោះនោះប្រកាសជាមានតាក់ទងនឹង Alex 36ថ្ងៃក្រោយមកអ្នករស់រានមានជីវិតទាំងអស់បានចូលរួមពិធីរំលឹកវិញ្ញាណក្ខន្ធរបស់ជនរងគ្រោះដែលបានស្លាប់ពីការធ្លាក់យន្តហោះ Alex និង Todd លែងបានជួបគ្នាដូចលើកមុនទៀតហើយដោយសារឪពុករបស់ Todd ហាម Todd មិនឲ្យទៅរាប់អានជាមួយ Alex ទៀតព្រោះគាត់យល់ថា Alex ជាមនុស្សមានគ្រោះថ្នាក់ក្រោយត្រឡប់មកផ្ទះវិញAlex បានអង្គុយនៅក្នុងបន្ទប់របស់ខ្លួនហើយហាក់ដូចជាមានរឿងហេតុអ្វីកើតឡើងចម្លែកដែលផ្ដល់សញ្ញាថានៅយប់នេះអ្នកដែលត្រូវស្លាប់ដំបូងគេគឺ Todd នៅយប់នេះដូចគ្នានៅផ្ទះរបស់ Todd មានសភាពធម្មតាទេតែនៅក្នុងបន្ទប់ទឹករបស់ Todd មានខ្យល់តាមបង្អួចហើយហាក់ដូចជាមានអ្វីម្យ៉ាងនៅក្នុងនោះតែ Todd ប្រាប់ខ្លួនគាត់ថាវាជារឿងធម្មតាទេបន្ទាប់មក Todd បានទៅយកកៅអីដែលហាលនៅលើអាងត្រាំទឹកហើយដោយគ្មានភាពប្រុងប្រយ័ត្នក៏រអិលទឹកហើយតែកនឹងខ្សែហាលនោះដែលបណ្ដាលឲ្យវារុំពាត់ករបស់ថតយ៉ាងណែនហើយវាបណ្ដាលឲ្យថតមិត្តល្អបំផុតរបស់អាឡិចនោះត្រូវបានខ្សែនោះតែកកជាប់មិនអាចរើរួចរហូតដល់ស្លាប់នៅក្នុងអាងទឹករបស់គាត់បន្ទាប់មកទឹកនោះក៏ហូរបក់ក្រោយត្រឡប់ទៅវិញបាទនេះគឺជាឥទ្ធិពលនៃប្រភ្នូស្លាប់នោះឯងមរណភាពរបស់ថតត្រូវបានគេចាត់ទុកថាជាការធ្វើអត្តឃាតប៉ុន្តែអាឡិចមិនជឿថតសម្រាប់ខ្លួនឯងនោះទេដោយមិនអស់ចិត្តAlex បាននាំឃ្លៀទៅកន្លែងដាក់សាកសពដើម្បីពិនិត្យសាកសពរបស់ Todd ហើយនៅកន្លែងនោះពួកគេបានជួបជាមួយនឹងអ្នកកប់សពឈ្មោះ William
វិលៀមបានប្រាប់ពួកគេថាពួកគេបានរត់ចោលគម្រោងមរណៈនៅលើយន្តហោះនោះដូច្នេះសេចក្តីស្លាប់កំពុងតាមយកជីវិតរបស់អ្នកដែលរត់ចេញពីយន្តហោះនោះទាំងអស់បាននិយាយទៅវិលៀមនឹងគួរឲ្យខ្លាចមែនទែនមើលមុខរបស់គាត់នៅថ្ងៃស្អែកអាឡិចនិងឃ្លៀបានពិភាក្សាពីអ្វីដែលអ្នកកប់សាកសពនោះបាននិយាយនៅឯហាងកាហ្វេមួយទោះបីឃ្លៀមានអារម្មណ៍មិនច្បាស់លាស់ក៏ដោយពីអ្វីដែលអ្នកកប់សាកសពនិយាយនឹងការពន្យល់របស់អាឡិចមែនតែអាឡិចនៅតែជឿជាក់ថាប្រកបជាមានអ្វីម្យ៉ាងអាចកែប្រែល្បែងមរណៈនោះម្ដងទៀតបានប្រសិនបើពួកគេព្យាយាមរកនឹកវិធីដោះស្រាយដោយការដឹងពីហេតុការណ៍អនាគតនោះអញ្ចឹងសេចក្តីស្លាប់នឹងមិនអាចតាមមករកពួកគេបានទេភ្លាមៗនោះកាធឺនក៏បានឃើញអាឡិចនឹងឃ្លៀនៅអង្គុយនិយាយមុខហាងកាហ្វេដូចដែលអ្នកទាំងអស់គ្នាបានដឹងហើយថាកាធឺនមិនចូលចិត្តអាឡិចតាំងពីដើមមកម្ល៉េះពេលនោះកាធឺនក៏បានបកក្រោយត្រឡប់មករកអាឡិចវិញហើយនៅក្នុងឡានរបស់កាធឺនក៏មានធារីមកជាមួយដែរដោយបើកមិនប្រយ័ត្នកាធឺនក៏បានបើកបុកប៊ីលីតែបេលីត្រូវរបួសមិនធ្ងន់ធ្ងរនោះទេកាធឺនក៏ប្រញាប់ប្រញាល់មកជួបអាឡិចដើម្បីប្រដៅអាឡិចចេញតែពេលនោះក៏ត្រូវបានឃាត់ដោយអ្នកគ្រូលូតុនគាត់ក៏នៅហាងកាហ្វេនោះដែរនឹងធឺរីហើយនាងមានការខឹងសម្បារនឹងការឈ្លោះគ្នារវាងអាឡិចនិងកាធឺនមែនទែនបន្តិចក្រោយមកធឺរីក៏បានដើរថយក្រោយទៅកាន់ផ្លូវធំរួចមិនប្រយ័ត្នក៏ត្រូវបានឡានបុកស្លាប់ទៅតែម្ដងអ្នកដែលនៅទីនោះទាំងអស់ពិតជាមានការភ័យខ្លាចណាស់ព្រោះធឺរីស្លាប់រហ័សពេកហើយនឹងផ្ទាល់ភ្នែកទៀតផងរីអាឡិចវិញបន្ទាប់ពីបានមើលព័ត៌មានអំពីមូលហេតុនៃការផ្ទុះគាត់ក៏បានដឹងថាអ្នកនៅរស់រានមានជីវិតទាំងអស់កំពុងស្លាប់តាមលំដាប់លំដោយដែលពួកគេបានស្លាប់នៅលើយន្តហោះតាមការស្រមៃរបស់ខ្លួនដោយការគូសវាពីប្លង់កន្លែងអង្គុយរបស់អ្នកដែលនៅរស់ពីការធ្លាក់យន្តហោះនោះគាត់បានសន្និដ្ឋានថាអ្នកគ្រូលូតុនគឺជាអ្នកស្លាប់បន្ទាប់ហើយខ្លួនក៏ប្រញាប់ទៅផ្ទះរបស់អ្នកគ្រូលូតុនដើម្បីធានាសុវត្ថិភាពរបស់គាត់តែអ្នកស្រីលូតុនគិតថាអាឡិចគឺជាមនុស្សមិនល្អដូច្នេះគាត់ក៏បានទេហៅភ្នាក់ងារ FBI ដែលនាំអាឡិចមកសាកសួរទោះបីជាអាឡិចមិនអាចបញ្ចុះបញ្ចូលភ្នាក់ងារឲ្យជឿនៅអ្វីដែលកំពុងតែកើតឡើងក៏ដោយតែពួកគេសម្រេចចិត្តមិនខាត់ខ្លួនអាឡិចឲ្យអនុញ្ញាតឲ្យគាត់ទៅផ្ទះវិញរឿងរបស់អ្នកគ្រូលូតុនចាប់ផ្ដើមពីគាត់ដាំទឹកក្តៅផឹកបន្ទាប់មកគាត់បែរជាមិនផឹកទឹកក្តៅទេគាត់ទៅផឹកសូរ៉ាហើយគាត់ដាក់ដបស្រានៅក្បែរភ្លើងទៀតកែវដែលគាត់ប្រើក៏ប្រេះបាក់ទៅហើយតែគាត់មិនដឹងពេលនោះទឹកដែលហូរពីកែវនោះក៏បានហូរទៅចូលក្នុងកុំព្យូទ័រនៅលើតុកហើយក៏ធ្វើឲ្យកុំព្យូទ័រនោះឆក់ខ្ទុះពេញនឹងរីឯអគ្គិសនីក្នុងផ្ទះក៏ផ្ទុះគ្រប់កន្លែងដែរពេលនោះក៏មានបន្ទះដែកមកបុកចំកគាត់ធ្វើឲ្យគាត់ខ្ទាតឈាមហើយគាត់ក៏ប្រញាប់យកកន្សែងមកទប់តែកន្សែងនោះនៅជាប់កំបិតពីលើហើយកំបិតនោះក៏ធ្លាក់បុកមកចំទ្រូងរបស់គាត់ចំណែកដបស្រាក្បែរនោះក៏បានឆាបជាមួយភ្លើងនៅក្នុងផ្ទះសកម្មភាពទាំងអស់នេះធ្វើឲ្យផ្ទះនោះផ្ទុះឆេះយ៉ាងសាហាវរីឯអាឡិចក៏បានរត់មកផ្ទះអ្នកគ្រូលូតុនតែគាត់មិនអាចជួយអ្វីទាន់នោះទេពេលរត់ចូលមកដល់ក្នុងផ្ទះនោះក៏ឃើញអ្នកគ្រូលូតុនដេកស្លាប់ទៅហើយបន្ទាប់ពីរឿងនោះរួចអ្នករស់រានមានជីវិតដែលនៅសេសសល់បានមកជួបជុំគ្នាហើយពិភាក្សានៅអ្វីដែលត្រូវធ្វើនៅពេលបើកបោះឆ្លងកាត់ទីក្រុងក្នុងកំឡុងពេលនៃការសន្ទនាកាធឺនដឹងថាគាត់គឺជាអ្នកស្លាប់បន្ទាប់នៅក្នុងបញ្ជីមរណៈនេះដោយតក់ស្ទុតចំពោះការដែលមិនអាចគ្រប់គ្រងជីវិតរបស់គាត់បានកាធឺនបានបញ្ជប់ឡានរបស់គាត់នៅលើផ្លូវដែកដោយចង់សម្រេចការស្លាប់របស់គាត់ដោយខ្លួនឯងតែវិនាទីចុងក្រោយគាត់ក៏បានផ្លាស់ប្ដូរគំនិតរបស់គាត់ប៉ុន្តែមិនអាចចេញបានដោយសារគាត់នៅជាប់នឹងខ្សែក្រវ៉ាត់កៅអីឡានរបស់គាត់រីឯអាឡិចវិញបានព្យាយាមជួយសង្គ្រោះកាធឺនមុនពេលដែលរថភ្លើងកំពុងតែបើកលឿននោះបានបើកបបោកគាត់បន្ទាប់មកអាឡិចក៏បានជួយកាធឺនទាន់ពេលវេលាតែជាអកុសលប៊ីលីត្រូវបានបន្ទះដែកដែលហោះពីឡានរបស់កាធឺនហោះមកបុកដាច់ក្បាលរបស់គាត់ភ្លាមៗបន្ទាប់ពីរឿងដ៏សាហាវនេះអាឡិចបានសន្និដ្ឋានថាដោយសារខ្លួនគាត់ធ្វើអន្តរាគមន៍ដើម្បីជួយអ្នកដែលត្រូវស្លាប់ដូច្នេះវាបណ្ដាលឲ្យមានការរំលងសេចក្តីស្លាប់ពីកាធឺនទៅបន្តទៅប៊ីលីហើយអាឡិចដឹងថាគាត់គឺជាអ្នកស្លាប់បន្ទាប់នៅក្នុងបញ្ជីមរណៈនេះដូច្នេះគាត់ត្រូវតែរៀបចំការពារខ្លួនក្រោយមកអាឡិចក៏បានរៀបចំដើម្បីការពារខ្លួននៅក្នុងផ្ទះមួយដោយបិទបាំងនិងរៀបចំអ្វីគ្រប់យ៉ាងដែលនឹងអាចបណ្ដាលឲ្យមានគ្រោះថ្នាក់នោះនិយាយទៅគឺគាត់ប្រើស្គុតឬមួយរបស់របរផ្សេងផ្សេងរបស់របរទុនគឺគាត់យកមកប្រើដើម្បីការពារខ្លួនទាំងអស់ហើយរបស់ដែលមុតដូចជាកាំបិតដូចជាជាដើមនោះគឺគាត់ជៀសវាងប៉ុន្តែនៅកំឡុងពេលនៃការលាក់ខ្លួនរបស់គាត់នៅក្នុងផ្ទះនោះអាឡិចក៏បានរំលឹកពីការផ្លាស់ប្ដូរកន្លែងអង្គុយជាមួយស្ត្រីពីរនាក់នៅក្នុងការយល់សប្តិរបស់គាត់កាលពីវគ្គមុនដែលមានន័យថាតាមពិតឃ្លាគឺជាអ្នកស្លាប់បន្ទាប់នោះទេហើយគាត់ក៏បានប្រញាប់ប្រញាល់ទៅជួយសង្គ្រោះនាងខណៈពេលត្រូវបានភ្នាក់ងារ FBI ដេញតាមចាប់ខ្លួនទន្ទឹមនឹងនេះដែរឃ្លាក៏ចាប់ផ្ដើមជួបរឿងចម្លែកដូចគ្នា
បាននិយាយរួមទៅគឺសកម្មភាពទាំងអស់ហាក់ដូចជាមានអ្នកបង្កើតឡើងដោយមិនអាចប្រឆាំងបានដូចជាមានរន្ទះបាញ់ដែលបង្កឲ្យមានការដាច់ខ្សែភ្លើងបន្ទាប់មកធ្វើឲ្យទឹកហូរចេញមកដើម្បីឆក់នាងហើយអស់ជំរឿនាងក៏ទៅយកឡានហើយក៏ជាប់នៅក្នុងឡាននោះទៀតប៉ុណ្ណឹងមិនអស់ចិត្តធុងសាំងក៏បានលេចធ្លាយដែលអ្វីទាំងអស់គឺព័ទ្ធជុំវិញនាងដោយខ្សែភ្លើងដែលកំពុងតែផ្ទុះទៀតអាឡិចក៏បានមកដល់ផ្ទះរបស់នាងតាន់ពេលហើយបានចាប់ខ្សែភ្លើងហើយយកនាងរត់ចេញពីឡានបានមុនពេលដែលវាផ្ទុះដែលបណ្ដាលឲ្យអាឡិចរងរបួសអបដហេតុនេះគឺចាប់ត្រឹមនេះសិនបាទ6ខែក្រោយមកអាឡិចឃ្លៀនិងខាតធឺនបានធ្វើដំណើរទៅទីក្រុងប៉ារីសដើម្បីអបអរសាទរការរស់រានមានជីវិតរបស់ពួកគេពេលកំពុងអង្គុយពិភាក្សាគ្នាអំពីទុក្ខវេទនារបស់ពួកគេអាឡិចដឹងថាសេចក្តីស្លាប់មិនដែលរំលងគាត់នោះទេគឺវាចាប់ផ្ដើមនឹងចង់យកជីវិតរបស់គាត់ទៀតហើយបន្ទាប់ពីបានឃើញរបស់របរជាច្រើនទៀតនៅជុំវិញនោះគាត់ក៏បានចាក់ចេញពីតុកព្រោះគាត់គិតថាអ្វីទាំងអស់នោះនឹងអាចធ្វើឲ្យគាត់ស្លាប់ប៉ុន្តែភ្លាមៗនោះស្រាប់តែមានឡានក្រុងមួយស្ទើរតែបាក់បុកគាត់ប៉ុន្តែគាត់បានគេចចេញពីឡាននោះទាន់ប៉ុន្តែឡាននោះបានទៅបុកបង្គោលហើយបង្កឲ្យពីដានដល់ធំមួយបានធ្លាក់ឈ្មោះមករកអាឡិចតែខាតធឺនបានរុញអាឡិចចេញពីផ្លូវនៅវិនាទីចុងក្រោយហើយបន្ទាប់មកអាឡិចនិយាយថាសេចក្តីស្លាប់បានរំលងគាត់ហើយនៅពេលនោះខាតធនក៏មានភាពភ័យសន់ស្លោហើយសួរថាតើនរណាជាអ្នកបន្ទាប់បន្ទាប់មកសញ្ញាដែលនៅសល់បានហោះបុកពីក្រោយខ្នងរបស់ខាតធនហើយរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះបាទសាច់រឿងនេះពិតជាល្អមើលណាស់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចិត្តរឿងនេះដូចខ្ញុំហើយក៏អរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា